កីឡាហងមាន플ាស់ញូសុំស្វាគមន៍សពនកីឡាវ័យគុណបាល់កម្ពុជាចម្រាញ់បានយុវជនឆ្នាំឆ្នាំពីការប្រកួតវ័យគុណបាល់ដណ្ដើមពិនរវាន់ទឹកប៉ុណាលើកទី28ប្រចាំឆ្នាំនេះ ការប្រគួតកលាវ័យគុណបាល់ពៀនរង្វាន់ទឹកគូណាលើកទី28ឆ្នាំ2023នៅពហុកលដ្ឋានជាតិមរតកោចម្រាញ់បានทุนធានយុវជនឆ្នាំឆ្នាំបន្តពីដំណើរការប្រគួតយ៉ាងស្វិតស្វាញអស់រយៈពេល2ថ្ងៃកន្លងមក លោកទេព្រឹទ្ធិវឌ្ឍអគ្គលេខាធិការសហព័ន្ធវីកូនបាល់កម្ពុជាលោកបានគូបញ្ជាក់ថាព្រឹត្តិការណ៍នេះត្រូវបានរៀបចំឡើងដើម្បីជាការរំលឹកទៅដល់ឌូមាញិនខាន់ឪពុករបស់លោកដែលបានចែកឋានហើយក៏ជាការសម្រិតសម្រងរកទុនធានកីឡាករក្លឹបនេះមកពីក្លឹបតាមបੰដាខេត្តនេនីដែលមានដូចជាខេត្តបាត់ដំបងខេត្តសៀមរាបខេត្តកែបនិងរាជធានីភ្នំពេញដែលបានចូលរួមប្រកបប្រជែងនៅក្នុងឆ្នាំនេះ លោក ਤੇ ប្រតិវត្តិបានຖາມទៀតថាក្លឹបកីឡាវីគុណបាល់មកពីបណ្ដាខេត្តភិជាចរនបានឡើងទៅដល់វគ្គប្រដ َيْ ប្រត់ហើយមានខ្លះក៏បានដណ្ដើមជ ie ជើងឯកដោយនេះគឺជាសមិទ្ធផលបង្ហាញឲ្យឃើញថាកីឡាករក្លឹបគណីតាមបណ្ដាខេត្តមានសក្តានុពលប្រកបដោយក្តីសង្ឃឹមនៅក្នុងការជឿជឿមកវគ្គហាត់បំផន់ត្រៀមប្រកួតនៅលើឆាកអន្តរជាតិនានា អគ្គលេខាធិការរមនេះសង្ឃឹមយ៉ាងមុតមមថានៅក្នុងការប្រកួតកីឡាស៊ីហ្គេមរៀងរាល់២ឆ្នាំម្តងនៅពេលកម្ពុជាពិសេសកម្ពុជាដាវធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាយុវជនអាស៊ីលើកទី5នាឆ្នាំ2029នឹងមានវត្តមានកីឡាករក្លឹបខេត្តប្រកួតដំណាងឲ្យប្រទេសដណ្ដើមមេដាយយកមកជញ្ជិតជាជាមនខានឡើយ ប្រធានសហព័ន្ធកីឡាលើកតម្កើងកម្ពុជាបានឲ្យដឹងថាក្រុមបំផឹកក្រុមមានក្តីសង្ឃឹមចង់ឈ្នះមេដាយនៅក្នុងព្រឹត្តិការកីឡាអូឡ িম ពិកហ្គេមអេដាមវត្តចម្រើនប្រធានសហព័ន្ធកីឡាលើកតម្កើងកម្ពុជាបានបានបណ្ដោះគ umn ិតឲ្យក្រុមបំផឹកលើកតម្កើងទាំងអត្រូវស្វែងយល់ក៏ដូចជាការសង្កេតមើលធនធានកីឡាករកលករណីដើម្បីសម្រួយទៅរកក្តីសម័យ មួយគឺចង់ឈ្នះមេដាយនៅក្នុងព្រឹត្តិការអូឡ িম ពិកហ្គេមថ្ងៃនេះមួយព្រោះនៅក្នុងប្រវត្តិសាស្ត្រកីឡាកម្ពុជាមិនធ្លាប់ឈ្នះមេដាយអូឡ িম ពិកហ្គេមនោះទេនេះជាការបំដោះស្មារតីរបស់អាដាមនៅក្នុងឱកាសបិទវគ្គមនោបតាគ្រូបំផឹកលើកតម្កើងអន្តរជាតិកម្រិតមួយ អាដាមវត្តចម្រើនមានប្រសាសន៍ទៀតថាដើម្បីឲ្យប្រភេទកលាលើកទម្ងន់កម្ពុជាអាចមានធនធានកលាកោកលលានីប្រកបតដោយគុណភាពឬជាមនុស្សពិសេសអស់ចាបែបនេះបានវាអាស្រ័យដោយលោកគ្រូអ្នកគ្រូទាំងអស់ចេះសង្កេតស្វែងរកធនធានតាមមណ្ឌលខេត្តដើម្បីមណ្ឌលមណ្ឌលធនធានកលាកោកលលានីទាំងនោះឲ្យមានគុណភាពល្អសម្បូរគោដៅឲ្យស្រេចតាមក្តីសម័យរបស់យើងទៅថ្ងៃអនាគត លោកសំសុកយីអគ្គលិខិតការសហព័ន្ធកលាលើកតម្កើងកម្ពុជាលោកបានបញ្ជាក់ថាវគ្គបង្រៀនដោយលោកគ្រូ Avinesh Pandu សមាជិកគណៈកម្មការគ្រូបំផឹករបស់សហព័ន្ធកលាលើកតម្កើងអន្តរជាតិដែលមានសិក្ខាកាម26អ្នកស្រី7អ្នកមកពីរេតនីខេត្តចំនួន5ហើយចល័តផលសិក្ខាកាមទទួលបានលទ្ធផលល្អ47 %ស្មើតំណង14អ្នកល្អបង្គួរ35%មាន7អ្នកនិង23%មានចំនួន5រូបនល័យសប្ប័ណ្ឌប្រដាល់ kickboxing កម្ពុជាបានបើកវគ្គបណ្ដុះបណ្ដាលធនធានអញ្ញាកដាលចៅក្រមឈ្មោះទៅកាន់ការប្រកួតកលាយុវជនអាស៊ីឆ្នាំ2029នៅកម្ពុជាធ្វើជាម្ចាស់ផ្ទះ សហព័ន្ធកីឡាប្រដាល់គីកបុកស៊ីងកម្ពុជាបានចាប់ផ្ដើមបើកវគ្គបណ្ដំបណ្ដាលធនធានមន្ត្រីបច្ចេកទេសអញ្ញការជាចៅក្រមរបស់ខ្លួនដើម្បីត្រៀមលក្ខណៈសម្បត្តិឲ្យបានគ្រប់គ្រាន់នៅក្នុងការត្រៀមឈពោះទៅទទួលរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាយុវជនអាស៊ីលើកទី5នាឆ្នាំ2029ខាងមុខនៅកម្ពុជាអាដាមហេងសុខខុនប្រធានសហព័ន្ធកីឡាប្រដាល់គីកបុកស៊ីងកម្ពុជាបានគូបជែកថា បន្តពីទទួលបានជោគជ័យមេដាយជាបន្តបន្ទាប់នៅក្នុងស៊ីហ្គេម3លើកចុងក្រោយនេះសកព័ន្ធបានបន្តខិតខំអភិវឌ្ឍធនធានមន្ត្រីបច្ចេកទេសអញ្ញការដាចោតក្រមដើម្បីត្រៀមរៀបចំការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំនិងត្រៀមលក្ខណៈសម្បត្តិធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការកីឡាជុពជនអាស៊ីនៅឆ្នាំ2029ខាងមុខ ជាមួយគ្នានេះដែរอาดัมតាម្ពឺនប្រធានកិត្តិយសសហព័ន្ធប្រដាគីកបុកស៊ីងកម្ពុជាបានចាត់ទុកថានេះជាវគ្គដែលមានសារៈសំខាន់ដើម្បីជំរុញការអភិវឌ្ឍធនធានមនុស្សសម្រាប់ដឹកនាំការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិនិងប្រកួតចលករអន្តរជាតិជាពិសេសឈ្មោះទ ريب ចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាយុវជនអាស៊ីនៅឆ្នាំ2029 อาดัมតាមឿនបានលើកទឹកចិត្តទៅដល់សកាកម្មទាំងអស់ត្រូវយកចិត្តទុកដាក់ស្ដាប់ក៏ត្រារដើម្បីយកតើអនុបដ្ឋឲ្យមានប្រសិទ្ធភាពខ្ពស់ងៀតទៅចាប់អារម្មណ៍ពលរដ្ឋមីនកាលាអន្តរជាតិវិញអបអសាទោក្រុមអ៊ីតាលីដែលជាម្ចាស់ជើងអឺរ៉ុប2020បានកក់កៅអីឡើងទៅកាន់យូរ៉ុប2024នៅអាលម៉ង់ដោយសារតែតាមរូបមន្ត head to head ក្រុមការពីតំដែងជើងឯ Uefa Euro 2020គឺក្រុមជម្រើសជាតិអ៊ីតាលីបានកក់កៅអីទលេងនៅពាន Uefa Euro នៅអាល្លឺម៉ង់ឆ្នាំ2024នឹងគេដេហើយក្រោយពីបានបញ្ចប់មួយប្រកួតចុងក្រោយនៅក្នុង Pool C ជាមួយនៅលັດតផលស៊ុនទូលស៊ុនទល់នឹងក្រុមជម្រើសជាតិអ៊ុយក្រែនកាពីយុហ្មេញ ក្រុមខ្លាំងអ៊ីតាលីស្ថិតនៅក្នុងពូល C ដែលឈរនៅចំណាត់ថ្នាក់លេខ2ដោយមាន14ពិន្ទុស្មើក្រុមលេខ3ជម្រើសជាតិអ៊ុយក្រែនប៉ុន្តែអ៊ីតាលីបានកะអីតលែងនៅយូរ៉ូ2024បានសម្ racht ដោយសារតែពួកគេមានកំណត់ตราល្អច្រើនអ៊ុយក្រែនគឺគឺតាមរបបមុនហេតុទូហេតុពូលកាពីជើងទី1អ៊ីតាលីបានយកឈ្នះអ៊ុយក្រែននៅក្នុងលទ្ធផល2ទល់1យ៉ាងណាមិញអ៊ុយក្រែនក៏នសល់ឱកាសប្រកួតយកជម្រុះនៅក្នុងនាមជាក្រុមដូច3ល្អបំផុតផងដែរ សូមបញ្ជាក់ថាបើគិតត្រឹមថ្ងៃទី21ខែវិច្ឆិកានេះរោគឃើញបាន20ក្រុមហើយទាំងម្ចាស់ទីអាឡម៉ងដែលបានកាក់ក្អេតលេង UEFA Euro 2024កណະន្សល់តែ4ក្រុមទៀតតែប៉ុណ្ណោះក្នុងបង្គ룹24ក្រុមហើយរីឯការប្រកួត UEFA Euro នឹងចាប់ផ្ដើមឡើងពីថ្ងៃទី14ខែមិថុនាដល់ថ្ងៃទី14ខែកក្កដាឆ្នាំ2024ខាងមុខនេះ បតាមក្លឹប FC Barcelona បានដឹងថាខ្សែបម្រើរបស់ខ្លួនគឺ Gavi <laughs> អាចនឹងអវត្តមានពេញមួយរដូវកាលតែម្ដងដោយសារតែរបួសជង្គង់ធ្ងន់ធ្ងរពេលបំពេញកាតព្វកិច្ចឲ្យក្រុមជម្រើសជាតិ ខ្សែបម្រើដ៏ឆ្នើមរបស់ក្លឹបអ្នកមានប័ណ្ណ FC Barcelona គឺកីឡាករ Gavi អាចនឹងបាត់មុខពីបាល់ទាត់ពេញមួយរដូវកាលដោយសារតែត្រូវសម្រាប់ការព្យាបាលរបួសជង្គង់ក្រោយបាក់ទង្គិចគ្នាយ៉ាងធ្ងន់ធ្ងររហូតដល់ដាច់សរសៃពួរ ACL ក្នុងពេលបំពេញកាតព្វកិច្ចអ외ក្រមជំរឿជិតអេស្ប៉ាញ កីឡាករដែលមានវ័យ19ឆ្នាំត្រូវបានបដូរចេញនៅក្នុងការប្រកួតដែលដំណើរការបានត្រឹមតែ26នាទីអំឡុងការប្រកួតដែលក្រុមជម្រើសជាតិគូជលអេស្ប៉ាញបានយកឈ្នះសោកស៊ី3ទៅ1វគ្គជម្រុះ UEFA Euro 2024កັບយុបថ្ងៃអាទិត្យកន្លងមកគណៈជើងចំណេះនេះដែរក៏បាននាំក្រុមជើងឯកទ្វីបអឺរ៉ុប3សម័យកាលអេស្ប៉ាញទៅលេងនៅពាន UEFA Euro 2024នៅប្រទេសអាឡឺម៉ង់ផងដែរ ស so, <coughs> ូមបញ្ជាក់ថានៅក្នុងរដូវកាលនេះ Gavi លេងបាន15ប្រកួតហើយឲ្យ FC Barcelona នឹងជាប់ជម្រើស11អ្នកដំបងជាមួយនឹងក្រុមជម្រើសជាតិអេស្ប៉ាញបាន13ដងគណៈនៅក្នុងឆ្នាំ2023នេះ Gavi លេងបាន10ប្រកួតឲ្យក្រុមជម្រើសជាតិគ្រូអ្នកថាអំឡុងការប្រកួត World Cup កាលពីឆ្នាំមុននៅក្នុងប្រទេសកាតា Gavi គេបានក្លាយទៅជាកីឡាករដ៏សុទ្ធបំផុតទីវ័យក្មេងបំផុតបើគិតចាប់តាំងពីស្ដាច់បាល់ទាត់ប្រេស៊ីលលូពេលេធ្វើបាននៅក្នុងឆ្នាំ1958មក បន្ទាប់ពីកាវីគេបានជួយអេស្ប៉ាញបបាក់កូស្តារីកានៅក្នុងលទ្ធផលយ៉ាងចាស់ដៃ7ទល់នឹង0អរគុណសម្រាប់ការគ្រប់គ្រងកិឡាហុងមៀវផ្លាស់ញូ